បាទគ្រូស្នេហ៍អ្នកទាំងអស់គ្នាស្វាគមន៍ថ្ងៃទី2នៃការហាត់លំហាត់ប្រាណ5គុណ5របស់ខ្ញុំថ្ងៃនេះគឺយើងហាត់លំហាត់តែ3លំហាត់ប្រាណ3ទេគឺ first squat ទី2យើងហាត់ barbell bench press ហើយនឹងទី3យើងហាត់ barbell row បាទតែដល់ជាទូទៅពេលខ្ញុំចាប់ផ្ដើមហាត់ squat គឺខ្ញុំធ្វើសម្រួលទៅសាយជើងរបស់ខ្ញុំដូចអញ្ចឹងផងមកការសម្រួលទៅសាយជើងនេះផលប្រយោជន៍របស់វាគឺឲ្យទៅសាយឈាមយើងវារត់សពពេញទៅសាយជើងអញ្ចឹងទៅពេលដែលយើងលើករាងធ្ងន់ធ្ងន់វាអត់មានបញ្ហារមួលក្រពើឬក៏ឈឺចុកចាប់អីទី2គឺវាបង្កើត mobility គឺឲ្យយើងឲ្យផ្ដល់លទ្ធភាពឲ្យយើងនឹងធ្វើការលំអិតបានន័យថាយើង stretch បានច្រើនឲ្យទៅសាយយើងវាយាកុំឲ្យវាស្ពឹតស្វិតសពូនបានការសម្រួលទៅ file នេះគឺយើងធ្វើមិនក៏បានដែរមិនតែខ្ញុំចូលចិត្តធ្វើ stretch ទៅ side ជើងខាងក្រោយខ្ញុំភាកច្រើនព្រោះភាកច្រើនខ្ញុំអង្គុយអត់ស្ូវបាន stretch ឲ្យអស់ទេអញ្ចឹងខ្ញុំធ្វើចលនាឲ្យអស់សពរាងកាយអញ្ចឹងយើងអាចគេងដូចខ្ញុំអញ្ចឹងមកហើយបោះជើងជង្គង់ឆ្វេងមកចំហៀងខាងស្ដាំរបស់យើងទាញអស់ព្យាយាមទាញអស់គឺខ្ញុំទាញអត់ទាន់អស់ទេបើយើងអាចដាក់ទាំងអស់គ្នាអាចធ្វើបានគឺប្រគំតតែប៉ះនឹង floor ប៉ះនឹងកម្រាលតែម្ដងបាទបដូរទៅមកជាហៀងទៀតទៅព្យាយាមទាញជង្គង់ឲ្យប៉ះនឹងកម្រាលបាទហើយ stretch ដាក់ជើងឲ្យត្រង់ហើយម្យ៉ាងទៀតបាទកន្លែងនេះគឺមានអារម្មណ៍ពេលខ្ញុំធ្វើអញ្ចឹងមានអារម្មណ៍ថាឆ្លងខ្នងខ្ញុំលាតបានត្រង់ល្អហើយស្រួលទៀតបាទបាទឥឡូវយើងចប់ហើយយើងចូលទៅចាប់ដើមលំហាត់ប្រាណទី1លំហាត់ប្រាណទី1នៃថ្ងៃទី2 5 x 5បាទយើងចាប់ដើមដោយខ្ញុំជ្រើសរើសយកទម្ងន់ដាក់ធ្ងន់ប៉ុន្តែខ្ញុំ control ដែលអាចខ្ញុំលើកបាន5បាទខ្ញុំចាប់ដើមទម្ងន់នៅពេលនេះគឺខ្ញុំជ្រើសរើសទម្ងន់85គីឡូក្រាមពូថ្ងៃមុនខ្ញុំលើកសាក80គីឡូក្រាមហើយអញ្ចឹងថ្ងៃនេះខ្ញុំឡើង5គីឡូក្រាមបន្ថែមទៀតអញ្ចឹង85គីឡូក្រាមសម្រាប់ខ្ញុំហ្នឹងខ្ញុំអាចទៅរួចជាទូទៅមិនបើខ្ញុំចាំអញ្ចឹងព្រោះខ្ញុំមានសភៅខ្ញុំកត់តាមដានពីតែខ្ញុំលើកបានប្រមាណថ្ងៃនេះខ្ញុំលើកបានប្រមាណទម្ងន់ប្រមាណថ្ងៃនេះលើកបានអីគេខ្លះឬក៏ខ្ញុំលើកអត់បានប្រមាណអីចឹងណាហើយវាជួយជំនួយដល់ខ្ញុំច្រើនក្នុងការចងចាំអ្វីដែលខ្ញុំកម្មវិធីដែលខ្ញុំបើកហាត់អ្នកសម្រាប់ខ្ញុំអត់ស្ូវទុកចិត្តមិនអត់ស្ូវទុកចិត្តទេសម្រាប់ខ្ញុំអត់ទុកចិត្តហ្មងអត់ទុកចិត្តគួរក្បាលរបស់ខ្ញុំអញ្ចឹងខ្ញុំប្រើកូនសភៅហ្នឹងដើម្បីជំនួយបាទអញ្ចឹងនេះគឺជាអេកហ្វាយលើកទី2របស់ខ្ញុំលើកអេកហ្វាយលើកទី1ប៉ុន្តែរៀបទី2របស់ខ្ញុំអ្នកនាងសង្កេតមើលអញ្ចឹងឡៃនេះខ្ញុំឈ្មោះថា deep squat អញ្ចឹងខ្ញុំព្យាយាមអង្គុយរឹតតែទៀបតាមដែលអាចធ្វើបានទីអ្នកនរអស់គ្នាឃើញគឺលទ្ធភាពដែលខ្ញុំអាចអង្គុយបានគឺប៉ុណ្ណឹងប៉ុន្តែរៀងរាល់ rep មួយមួយមួយខ្ញុំព្យាយាមអង្គុយឲ្យទៀបតាមដែលអាចធ្វើបានបាទអញ្ចឹងនៅពេលដែលខ្ញុំអង្គុយទៀបខ្នងរបស់ខ្ញុំគឺអត់កោងទេគឺត្រង់ហើយទ្រូងរបស់ខ្ញុំគឺងើបដែរបាទអត់អោនទេងើបត្រង់ហើយមុខរបស់ខ្ញុំគឺងើបមុខជានិច្ចប៉ុន្តែអ្នកទាំងអស់គ្នាសង្កេតមើលភាពច្រើនខ្ញុំមើលកញ្ចក់ទៅចំហៀងព្រោះខ្ញុំព្យាយាមកន្ត្រូលឲ្យខ្នងរបស់ខ្ញុំកោងព្រោះខ្ញុំឃើញសង្កេតមើលថា mistake របស់មិត្តជីមអ្នកគាត់ហាត់មួយចំនួនភាពច្រើនគាត់ខ្នងគាត់កោងអញ្ចឹងខ្ញុំព្យាយាមមើលកញ្ចក់កុំឲ្យថាខ្នងរបស់ខ្ញុំកោងហើយនៅពេលដែលខ្ញុំងើបអ្នកទាំងអស់គ្នាចាំសង្កេតមើលបាទនេះខ្ញុំព្យាយាមអង្គុយឲ្យទាបហើយពេលខ្ញុំងើបមុខត្រង់ហើយគូតរបស់ខ្ញុំនឹងខ្ញុំព្យាយាម squeeze បាទនៅពេលដែល deep squat any squat នៅពេលដែលយើងងើបត្រង់ហើយគូតយើង squeeze ហើយតិកៈរបស់ខ្ញុំរុញទៅមុខអាហ្នឹងហៅថា one complete rep ភាគច្រើនយើងផ្លិចអ្នកទាំងអស់គ្នាមួយចំនួនគាត់ផ្លិច squeeze គូតឲ្យតឹងឲ្យណែនហើយតិកៈអត់រុញមកមុខគេអញ្ចឹងវាអត់ full complete rep ទេហើយម្យ៉ាងទៀតវាអាចធ្វើឲ្យប៉ះពាល់ដល់ចង្កេះចង្កងបាទបាទបាទនេះគឺជា rep ទី4ទី5របស់ខ្ញុំហើយបាទទី5របស់ខ្ញុំហើយអញ្ចឹងខ្ញុំព្យាយាមអង្គុយឲ្យទាបបាទឃើញណាអង្គុយទាបងើបឡើងមុខត្រង់បាទអង្គុយទាបងើបឡើងត្រង់ហើយគូតរបស់ខ្ញុំគឺ squeeze ជាប់ចំណិចបាទ
មានអ្នកខ្លះគេចេះតែប្រអាប់ថាប្រឹងនេះប្រឹងម៉េះប៉ុន្តែនេះគឺជា a good form អ្នកទាំងអស់គ្នាថាតើតើយើងធ្វើអញ្ចឹងມັນ full complete good form សម្រាប់អ្នកទាំងអស់គ្នាយើងទាំងអស់គ្នាដែលហាត់បាទអញ្ចឹងខ្ញុំព្យាយាមធ្វើឲ្យបានគ្រប់5 set ដូចគ្នាបាទ exercise បន្ទាប់ទៀតឈ្មោះថា barbell row barbell row នេះគឺខ្ញុំចាប់ផ្ដើមដោយខ្ញុំជ្រើសរើសគីឡូទម្ងន់ដែលខ្ញុំអាចលើកបានអញ្ចឹងខ្ញុំសាកល្បងពី20គីឡូ10គីឡូសងខាងគឺទាំងអស់វា20អញ្ចឹងខ្ញុំសង្កេតមើលថាទម្ងន់ប៉ុណ្ណឹងខ្ញុំអាចលើកបានអញ្ចឹង exercise rep ទី2ខ្ញុំចាប់ផ្ដើមតម្លើងទៅ15សងខាងអញ្ចឹងសងខាងវា30បាទអ្នកទាំងអស់គ្នាសង្កេតមើលរូ13 រូកន្លែងនេះគឺជើងខ្ញុំដាក់ស្មើកថេកស្មើនឹងស្មាបាទគូតខ្ញុំរឿងថយតតយវាទៅក្រោយបន្តិចបាទអ្នកខ្លះគាត់អត់បានតយទៅក្រោយអញ្ចឹងវាខូចវាប៉ះនឹងឆ្អឹងខ្នងអញ្ចឹងយើងរៀងអោនតយគូតទៅក្រោយបន្តិចទៅណាអោនតយគូតទៅក្រោយបន្តិចដៃអាចកាន់ស្មាបែរមុខចូលអញ្ចឹងមកអាចកាន់ជ្រះក៏បានដែរខ្ញុំនឹងធ្វើវីដេអូបង្ហាញរបៀបកាន់បន្តមុខនៅវីដេអូក្រោយទៀតបាទអញ្ចឹងកាន់មកហើយពេលយើងលើកមកគឺយើងប្រើកែងដៃទាញមកមុនឃើញណាខ្ញុំប្រើកែងដៃទាញមុនហើយដងដៃហ្នឹងគឺអ្នកទាំងអស់គ្នាសង្កេតមើលគឺព្យាយាមទាញមកប៉ះហ្នឹងចុងផ្សិតហើយគឺយើងយកមកប៉ះយើងចុងផ្សិតហើយខ្ញុំរាប់1ឬ2 second ហើយខ្ញុំធ្លាក់ទៅវិញបាទចំណុចកាត់សម្គាល់មួយទៀតផងដែរគឺខ្នងគឺអ្នកទាំងអស់គ្នាសង្កេតមើលបាបេរ៉ូដែលល្អគឺយើងដាក់ខ្នងកោងដាក់ខ្នងឡើងសឹងតែស្របនឹងដីដំណោះប៉ុន្តែខ្ញុំមិនអាចធ្វើបានព្រោះថាខ្ញុំហាមស្ទ្រីងរបស់ខ្ញុំពីក្រោយហ្នឹងវាតឹងដល់ពេលវាណែនពេកតឹងពេកអញ្ចឹងខ្ញុំមិនអាចអោតបានអញ្ចឹងត្រឹមតែខ្ទង់អាចជាខ្ទង់មិនដូចជា60ឬ50ដឺក្រេប៉ុណ្ណឹងដែរណាអាចធ្វើមិនក៏ដោយកុំខ្នងកុំឲ្យកោងបាទហើយទាញមកប៉ះដៃហ្នឹងគឺទាញមកប៉ះនឹងចុងផ្សិតឬចុងដង្ហើមរបស់យើងហើយនៅពេលប៉ះហ្នឹងយើងឈប់បន្តិចហើយរាប់1ឬ2 second ហើយទម្លាក់ចុះវិញបាទអញ្ចឹងខ្ញុំបន្តធ្វើគ្រប់5 rep ដូចគ្នាបាទ exercise ចុងក្រោយគឺ barbell bench press បាទ barbell bench press នេះដូចគ្នាដែរបើសារតាទឹកនេះទឹកទី1ដែលខ្ញុំចាប់ដើមលើទឹកទី1ខ្ញុំចាប់ដើមលើត្រូវហើយអញ្ចឹងខ្ញុំចាប់ដើមដោយលើក20គីឡូសងខាងអញ្ចឹងទាំងអស់ហ្នឹងវា40ខ្ញុំលើក5ដូចគ្នាចង់ដឹងថាតើខ្ញុំអាចលើកប៉ុណ្ណឹងបានដែរអត់បាទអ្នកទាំងអស់គ្នាសង្កេតមើលគឺខ្ញុំរៀងពឹងមិនមែនរៀងទេគឺពឹងតែម្ដងពឹងធូរហើយចកេះរបស់ខ្ញុំគឺអត់ដេករៀបស្មើទេខ្នងរបស់ខ្ញុំរៀងកោងគួរស្ដាយដែរដែលខ្ញុំពាក់អាវរៀងរលុងអញ្ចឹងយើងអាចមើលឃើញតែខ្នងរបស់ខ្ញុំកោងបាទបន្តទៅទៀតខ្ញុំដឹងតែខ្ញុំអាចលើកបានធ្ងន់ជាងនឹងទៀតខ្ញុំបន្តឡើងថែម2កន្លះសងខាងអញ្ចឹងនេះគឺជាទម្ងន់40បាទ45គីឡូក្រាមបាទអញ្ចឹង barbell នេះគឺ barbell bench press នេះខុសពី barbell ធម្មតាគ្រាន់ថាពេលយើងទៅលើក5x5គឺកែងដៃត្រូវ lock ជានិច្ចបាទអញ្ចឹងខ្ញុំលើកកែងដៃ lock ទ្រូងខ្ញុំគៀបទ្រូងបាទ2 lock កែងដៃទម្លាក់ចុះ lock កែងដៃបាទ barbell នេះគឺយើងអាចទម្លាក់មកកឹបទ្រូងខាងលើខ្ញុំកន្លែងនេះខ្ញុំព្យាយាមលើកទ្រូងខាងលើព្រោះទ្រូងខាងលើខ្ញុំអត់សូវធំអញ្ចឹងខ្ញុំលើកមកយើងកឹបទ្រូងខាងលើហើយ lock កែងដៃបាទម្ដងទៀត5ដងខ្ញុំលើក5ដងក្នុងមួយ set ខ្ញុំលើកឲ្យបាន5ហើយខ្ញុំលើកឲ្យបាន5 set បាទនេះគឺជា set ចុងក្រោយរបស់ខ្ញុំហើយអញ្ចឹងខ្ញុំគិតថាខ្ញុំអាចលើកបានទៀតអញ្ចឹងខ្ញុំបន្តថែម2កន្លះសងខាងទៀតអញ្ចឹងនេះគឺ30គីឡូទាំងអស់វា60ខ្ញុំព្យាយាមលើកតែមើលថាអាចលើកបានប្រហែលដងមួយអ្នកទាំងអស់នេះសង្កេតមើលឃើញញ័របន្តិចបាទតែបាទខ្ញុំទម្ងន់នេះគឺខ្ញុំរៀងធ្ងន់ខ្លាំងហើយឡើយនេះអ្នកទាំងអស់នេះប្រកបទីអាចមើលឃើញថាទ្រូងរបស់ខ្ញុំពឹងហើយចង្កេះខ្ញុំអត់ប៉ះជាមួយកំរាលកៅអីហ្នឹងឯងគឺខ្ញុំពឹងបាទអញ្ចឹងខ្ញុំសម្រេចបានលើកបាន5ដងបានអញ្ចឹងវាជាចុងបញ្ចប់នៃលំហាត់ប្រាណថ្ងៃនេះហើយបាទ